Welcome to channel Foreign Languages. In this video, I am going to teach the paragraph writing topic Education in Cambodia. Let's get started as the following. សូមជម្រាបសួរនិងសូមស្វាគមន៍មកកាន់ channel បង្រៀនភាសាបរទេសហៅថា channel Foreign Languages បាទថ្ងៃនេះខ្ញុំបាននឹងចេញវីដេអូថ្មីមួយទៀតទាក់ទងទៅនឹងការសិក្សាពីសំណេរកថាខណ្ឌមួយក្រោមចំណងជើងថា Education in Cambodia ថាតើសំណេរមួយនេះបាទមានខ្លឹមសារបែបណាហើយប្រិមិត្តរៀនពាក្យថ្មីចេះច្រើនប៉ុណ្ណាពីអត្ថបទសំណេរនេះសូមអញ្ជើញប្រិមិត្តតាមដាននិងសិក្សាជាមួយខ្ញុំបាទដូចតទៅបាទអញ្ចឹងដូចខ្ញុំបានប្រាប់ប្រិមិត្តទាំងអស់គ្នាហើយទាក់ទងទៅនឹងការសរសេរសំណេរកថាខណ្ឌបាទយើងត្រូវតែមាន brainstorm បាទគឺជាការបំផុសគំនិតសំខាន់ដែលយើងត្រូវសរសេរនៅក្នុងកថាខណ្ឌប្រសិនបើអ្នកទាំងអស់គ្នាមិនបានធ្វើការ brainstorm ទេអញ្ចឹងគំនិតរបស់ប្រិមិត្តហ្នឹងវាតែងតែបែកផ្ញើគ្នាធ្វើឲ្យយើងសរសេរទៅហ្នឹងនេះមកចប់នោះមកចប់វាអត់ច្បាស់លាស់ណាបាទតែទោះយ៉ាងណាក្តីខ្ញុំក៏មិនហ៊ានមិនធានាថាសំណេររបស់ខ្ញុំបាននេះល្អ 100% ទេបាទគ្រាន់តែជាគំនិតមួយជួយរួមចំណែកដល់បងប្អូនសិស្សានុសិស្សទាំងអស់ដែលចង់បានគំនិតមួយចំនួនយកទៅសរសេរសំណេររបស់បងប្អូនឲ្យបានកាន់តែល្អនិងកាន់តែប្រសើរអញ្ចឹងអ្នកទាំងអស់គ្នាអាចយកគំនិតខ្ញុំហើយយកទៅកែច្នៃវាបន្ថែមណាដើម្បីឲ្យវាកាន់តែល្អឡើងអរគុណឥឡូវយើងសិក្សាទៅលើ brainstorming ចំណុចទី1គឺយើងសិក្សាអំពីគឺ brainstorm ទៅលើ about primary school ថាតើក្នុងការសិក្សានៅបឋមសិក្សាគេរៀបចំយ៉ាងម៉េចតាមពិតកន្លែងនេះខ្ញុំភ្លេចដាក់ចំណុចមួយទៀតគឺយើងតាក់ទងទៅនឹងមធ្យមសិក្សាបាទមធ្យមសិក្សាយើងមាន2កម្រិតមានអនុវិទ្យាល័យនិងវិទ្យាល័យផងដែរតែនេះយកចាប់ពីត្រឹម primary ឡើងមកហើយចូលមកដល់ឈានមកដល់ university នេះ college or university មហាវិទ្យាល័យឬក៏សាកលវិទ្យាល័យទី3យើងសិក្សា operate well បាទ foreign បាទ operate well តាមវិទ្យាមួយទៀត foreign university សហប្រតិបត្តិការល្អជាមួយនឹងសាកលវិទ្យាល័យបរទេសនិងចំណុចទី4គឺ your own opinion យោបល់ផ្ទាល់ខ្លួនរបស់អ្នកបាទអញ្ចឹងយើងចូលមកក្រោមគឺយើងចូលមកអានអត្ថបទជាមួយខ្ញុំណាបាទ Education in Cambodia is much modernized nowadays. Education in Cambodia is much modernized nowadays. Most of schools in Cambodia have better infrastructures and human resources. Better infrastructure and human resources such as such as teaching staff who have broad knowledge and better methodology to transfer the knowledge to the students easily. Even primary schools now are very special because it has great study materials such as mirror boards បាទនឹងបកថាក្តារខៀនកញ្ចក់បាទ mirror boards along with beautiful tables moreover if we talk about higher education levels បាទមិន level ទេណា level higher education levels all universities have very good curriculums Some universities apply English as the
official language of learning and teaching. Also, students can apply e-learning, meaning they are studying through computers and internet. The last point is that education in Cambodia cooperates well with foreign universities. After graduation, student can apply scholarship abroad. In conclusion, education in Cambodia nowadays is very updated, far more different from the past. បាទអញ្ចឹងនេះគឺជាខ្លឹមសារជាភាសាអង់គ្លេសឥឡូវសូមប្រិយមិត្តមកសិក្សាខ្លឹមសារជាភាសាខ្មែរម្ដងណាបាទអូខេតា Education in Cambodia is much modern nowadays មក clear តែម្ដងណាបាទការអប់រំនៅក្នុងប្រទេសកម្ពុជាមានលក្ខណៈទំនើបឆ្ងាយណាស់ឬក៏មានលក្ខណៈទំនើបខ្លាំងណាស់នាពេលសប្តាហ៍ថ្ងៃនេះបាទការអប់រំឬការសិក្សានៅក្នុងប្រទេសកម្ពុជាមានលក្ខណៈទំនើបឆ្ងាយណាស់សប្តាហ៍ថ្ងៃនេះ most of schools in Cambodia សាលាជាច្រើននៅក្នុងប្រទេសកម្ពុជា have better infrastructures បាទពី infrastructure ណា have better infrastructure មានហេដ្ឋារចនាសម្ព័ន្ធដ៏ប្រសើរហេដ្ឋារចនាសម្ព័ន្ធគឺសំដៅទៅលើសាលារៀនណាបាទមានហេដ្ឋារចនាសម្ព័ន្ធដ៏ប្រសើរ and human resources ហើយនឹងធនធានមនុស្សដ៏ប្រសើរ and human resources និងធនធានមនុស្សដ៏ប្រសើរ such as បាទបាត់ហើយប្រិមិត្តថែមផងណាបាទ such as ដូចជា teaching staff បុគ្គលិកសិក្សាដែលយើងហៅថាគ្រូបង្រៀន who have broad knowledge ដែលមានចំណេះដឹងជ្រៅជ្រះឬក៏ទូលំទូលាយ and but who have broad knowledge and better methodology បាទមានចំណេះដឹងជ្រៅជ្រះហើយនឹងគរុកោសល្យល្អបាទណា better methodology គរុកោសល្យល្អ to transfer the knowledge to the student easily បាទ to transfer the knowledge to the student easily ដើម្បីផ្ទេរចំណេះដឹងណាមែន transfer នេះដើម្បីផ្ទេរចំណេះដឹងទៅដល់សិស្សយ៉ាងងាយស្រួល even primary school nouns even បើសូម្បីតែសាលាបឋមនាពេលបច្ចុប្បន្ននេះ are very special ពិសេសខ្លាំងណាស់បាទ are very special ពិសេសខ្លាំងណាស់ because it has great study materials ពីព្រោះវាមានសម្ភារៈសិក្សាដ៏អស្ចារ្យ such as ដូចជា mirror boards ក្តារខៀនកញ្ចក់ along with beautiful tables ព្រមទាំងតុដ៏ស្រស់ស្អាត moreover លើសពីនេះទៅទៀត if we talk about higher education levels
ប្រសិនបើយើងនិយាយអំពីបាទកម្រិតសិក្សាបាទឡើងទៅលើឬក៏កម្រិតសិក្សាครับបាទកម្រិតសិក្សាកាន់តែជ្រៅជ្រះជាងនេះទៅទៀតនោះឬក៏កម្រិតសិក្សាខ្ពស់ជាងនេះទៅទៀតនោះ all universities សាកលវិទ្យាល័យទាំងអស់ have very good curriculums មានកម្មវិធីសិក្សាល្អខ្លាំងណាស់បាទមានកម្មវិធីសិក្សាល្អខ្លាំងណាស់ some universities សាកលវិទ្យាល័យមួយចំនួន apply English បានថាអនុវត្តយកភាសាអង់គ្លេស apply ឡើងបើគឺអនុវត្តយកភាសាអង់គ្លេស as the official language ជាភាសាផ្លូវការof learning នៃការសិក្សា and teaching ហើយនឹងការបង្រៀន also ផងដែរ students can apply e-learning បាទផងដែរសិស្សឬក៏និស្សិតបាទអាចអនុវត្តការសិក្សាតាមប្រព័ន្ធអេឡិចត្រូនិកណាអនុវត្តការសិក្សាតាមប្រព័ន្ធអេឡិចត្រូនិក student can apply e-learning សិស្សអាចអនុវត្តការសិក្សាតាមប្រព័ន្ធអេឡិចត្រូនិក meaning មានន័យថា they are studying ពួកគេកំពុងតែសិក្សាណាបាទពួកគេកំពុងសិក្សា through computers and internet through តាមរយៈ computer និង internet the last point is that បាទ the last point is that ចំណុចចុងក្រោយគឺថា education in Cambodia វិស័យអប់រំនៅក្នុងប្រទេសកម្ពុជា cooperates បាទ cooperate នេះយើងអាច cooperate ក៏បានយ៉ាង cooperates បាទ well បើថាសហប្រតិបត្តិការបានល្អ cooperate well សហការបានល្អ with foreign universities ជាមួយនឹងសាកលវិទ្យាល័យបរទេស after graduation ក្រោយពីបញ្ចប់ការសិក្សានៅសាកលវិទ្យាល័យ student can apply សិស្សអាចដាក់ពាក្យណាបាទនេះ apply student can apply scholarship abroad អាចដាក់ពាក្យយកអាហារូបករណ៍ទៅសិក្សានៅបរទេស in conclusion សរុបសេចក្តីមក education in Cambodia nowadays ការអប់រំឬក៏វិស័យអប់រំនៅក្នុងប្រទេសកម្ពុជានាពេលសប្តាហ៍នេះ is very updated បាទគឺអភិវឌ្ឍខ្លាំងណាស់បាទឬក៏គឺអភិវឌ្ឍខ្លាំងណាស់បាទ far more different from the past បាទអភិវឌ្ឍខ្លាំងណាស់ខុសពីការអប់រំនៅសម័យអតីតកាលខ្លាំងមែនទែនណាបាទ far more different from the past ខុសប្លែកពីការសិក្សានៅសម័យអតីតកាលខ្លាំងមែនទែនអរគុណចាស់ប្រិយមិត្តទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូនៃការបង្រៀនពីរបៀបសរសេរសំណេរកថាខណ្ឌស្ដីអំពី education in Cambodia ឥឡូវខ្ញុំបាទសូមបញ្ចប់វីដេអូទាំងនេះសូមអរគុណសូមជម្រាបលាបាយ